នោះមកជូនដែរតិចទេដូចចិត្តអត្តារីនៅស្ថានីយ៍ប្រេងឥន្ធនៈ PTT នេះយ៉ាងបរិសុទ្ធជីវិតស្រស់ថ្លាបាព្រះសិក្សាមនីចេតិយក៏មានទីកន្លែងសំខាន់មួយទៀតនោះគឺរាជាយស្ម័យយន្តកម្ពុជាតាមការស្រាវជ្រាវពីប្រវត្តិសង្ខេបផ្លូវដែកនៃព្រះរាជាណាចក្រកម្ពុជាបញ្ជាក់ថារថភ្លើងនៅកម្ពុជាបានកសាងឡើងនៅក្នុងរជ្ជកាលទី2គឺរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សនិងរជ្ជកាលព្រះបរមរតនកោដ្ឋសម្តេចព្រះនរោត្តមសីហនុផ្លូវដែកកម្ពុជាបានចាប់កសាងនៅក្នុងឆ្នាំ1929ហើយសម្ពោធឲ្យប្រើប្រាស់ក្រោមព្រះរាជធិបតីភាពរបស់ព្រះបាទស៊ីសុវត្ថិមុនីវង្សផ្លូវដែកដែលបានកសាងក្នុងសម័យអាណានិគមបារាំងចាប់ពីឆ្នាំ1927ដល់ឆ្នាំ1942ក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សមាន4ដំណាក់កាលនៃខ្សែទី1ពីភ្នំពេញបាត់ដំបងនិងប៉ោយប៉ែតដំណាក់កាលទី1ពីភ្នំពេញទៅពោធិ៍សាត់សាងសង់ពីឆ្នាំ1929ដល់ឆ្នាំ1931ប្រវែង166គីឡូម៉ែត្រដំណាក់កាលទី2ពីពោធិ៍សាត់ទៅបាត់ដំបងកសាងឡើងនៅឆ្នាំ1931ដល់ឆ្នាំ1933ប្រវែង 107.60 គីឡូម៉ែត្រដំណាក់កាលទី3ពីបាត់ដំបងទៅមង្គលបុរីប្រវែង 57.10 គីឡូម៉ែត្រកសាងឆ្នាំ1932ដល់ឆ្នាំ1933ដំណាក់កាលទី4ពីមង្គលបុរីទៅប៉ោយប៉ែតសាងសង់ពីឆ្នាំ1933ដល់ឆ្នាំ1942ប្រវែង 58.89 គីឡូម៉ែត្រនិយាយទៅបណ្ដាញគណនីគមផ្លូវគោកម្ពុជាជាពិសេសរថភ្លើងគឺជាមធ្យោបាយដឹកជញ្ជូនដែលគេនិយមបំផុតកាលពីសម័យមុនតែពេលដែលប្រទេសជាតិបានធ្លាក់ចូលទៅក្នុងសង្គ្រាមរ៉ាំរ៉ៃធ្វើឲ្យផ្លូវដែកត្រូវរងការបំផ្លាញនិងទ្រុឌទ្រោមជាបន្តបន្ទាប់ជាពិសេសនៅក្នុងសម័យឆ្នាំ1979ដល់ឆ្នាំ1997ព្រោះផ្លូវដែកជាមុខសញ្ញាសំខាន់ដែលខ្មែរក្រហមធ្វើការបំផ្លាញការធ្វើដំណើរពីភ្នំពេញទៅបាត់ដំបងមានតែមួយជើងប៉ុណ្ណោះក្នុងមួយសប្តាហ៍ដោយប្រើពេលធ្វើដំណើររយៈពេល12ម៉ោងលឿនបឿនគឺ15ទៅ20គីឡូម៉ែត្រក្នុងមួយម៉ោងផ្លូវដែកកម្ពុជាត្រូវបានជួសជុលស្ដារឡើងវិញដោយរាជរដ្ឋាភិបាលកម្ពុជាបានធ្វើកិច្ចព្រមព្រៀងសម្បទានឲ្យទៅក្រុមហ៊ុន Royal Railway ដែលជារបស់អង្គការគិតម៉េងដើម្បីធ្វើការអភិវឌ្ឍខ្សែរថភ្លើងនេះឡើងវិញប្រកបដោយគុណភាពខ្ពស់ប្រព័ន្ធផ្លូវដែកមាន2ខ្សែគឺខ្សែទី1ភ្នំពេញទៅពោធិ៍សាត់បាត់ដំបងប៉ោយប៉ែតប្រវែង386គីឡូម៉ែត្រកសាងឆ្នាំ1927ខ្សែទី2ភ្នំពេញតាកែវកំពតក្រុងព្រះសីហនុប្រវែង264គីឡូម៉ែត្រកសាងឆ្នាំ1958
ហើយក៏មានការជួសជុលស្ដារឡើងវិញនៅផ្លូវរថភ្លើងភាគខាងជើងពីរាជធានីភ្នំពេញទៅប៉ោយប៉ែតដើម្បីតភ្ជាប់ផ្លូវដែករបស់យើងទៅកាន់ផ្លូវដែករដ្ឋនៃប្រទេសថៃនៅស្រុកអារញ្ញខេត្តស្រកែវផងដែររាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់យ៉ាងខ្លាំងលើការអភិវឌ្ឍគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាជាពិសេសបណ្ដាគណនីគមដើម្បីស្វាគមន៍វិនិយោគទុនពីបរទេសដោយមានការសាងសង់ផ្លូវថ្នល់ភ្ជាប់ទៅកាន់ប្រទេសជិតខាងដូចជាប្រទេសថៃឡាវវៀតណាមព្រមទាំងផ្លូវថ្នល់ក្នុងរាជធានីភ្នំពេញភ្ជាប់ទៅកាន់ស្រុកតំបន់ខេត្តផ្សេងៗក្នុងប្រទេសផងដែរដើម្បីសម្រួលដល់ការដឹកជញ្ជូនទំនិញអ្នកដំណើរនឹងដើម្បីបំរើឲ្យសេដ្ឋកិច្ចជាតិនិងសង្គម We planned to enlarge the road on route number 5 route number 5 is between Phnom Penh to Poy Pet and that forms that road number 5 form the ASEAN highway route number 1 the second one is that we areworking or discussing with the private sector company private company to build an expressway between Phnom Penh and our deep sea port of Sihanoukville we also study the expressway between Phnom Penh and the border of Vietnam ព្រះរាជាណាចក្រកម្ពុជាមានបណ្ដាញផ្លូវគោកសំខាន់សំខាន់ដូចជាផ្លូវជាតិលេខ1ចេញពីភ្នំពេញទៅបាវិតកាត់តាមអ្នកលឿងនិងស្វ័យរៀងមានប្រវែង167គីឡូម៉ែត្រផ្លូវជាតិលេខ2ចេញពីភ្នំពេញទៅភ្នំដិនកាត់តាមក្រុងតាខ្មៅនិងខេត្តតាកែវមានប្រវែង137គីឡូម៉ែត្រផ្លូវជាតិលេខ3ចេញពីភ្នំពេញទៅក្រុងព្រះសីហនុកាត់តាមខេត្តកំពតមានប្រវែង260គីឡូម៉ែត្រផ្លូវជាតិលេខ4ចេញពីភ្នំពេញទៅក្រុងព្រះសីហនុកាត់តាមខេត្តកំពង់ស្ពឺមានប្រវែង232គីឡូម៉ែត្រផ្លូវជាតិលេខ5ចេញពីភ្នំពេញទៅអូរជ្រៅកាត់តាមខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យមានប្រវែង408គីឡូម៉ែត្រផ្លូវជាតិលេខ6ចេញពីព្រែកក្តាមទៅខេត្តបន្ទាយមានជ័យកាត់តាមខេត្តកំពង់ធំសៀមរាបមានប្រវែង386គីឡូម៉ែត្រផ្លូវជាតិលេខ7ចេញពីស្គន់ទៅខេត្តស្ទឹងត្រែងកាត់តាមស្នួលមានប្រវែង543គីឡូម៉ែត្រផ្លូវជាតិលេខ13ពីស្នួលទៅព្រំប្រទល់ឡាវកាត់តាមក្រចេះនិងស្ទឹងត្រែងមានប្រវែង292គីឡូម៉ែត្រផ្លូវជាតិលេខ15ពីអ្នកលឿងទៅជប់កាត់តាមព្រៃវែងប្រវែង90គីឡូម៉ែត្រផ្លូវជាតិលេខ19ពីអូពងមួនខេត្តស្ទឹងត្រែងទៅបកែវកាត់តាមឡាបានសៀកខេត្តរតនគិរីប្រវែង203គីឡូម៉ែត្រthat people can go from point A to point B smoothly and also the cost can be reduced because we need to reduce the cost of logistics in Cambodia. Today the cost of logistics in Cambodia may be somewhat a little higher than our neighboring country. So in order for us to be competitive to attract the foreign direct investment, we need to reduce the cost of logistics.ប្រទេសកម្ពុជាក្រៅពីផ្ដល់ភាពសំខាន់ទៅលើគណនីគមផ្លូវគោកហើយក៏មានគណនីគមផ្លូវទឹកដែលយើងមានកំពង់ផែជ្រៅទុកសម្រាប់ដឹកជញ្ជូនទំនិញខ្នាតធំអាចទទួលបាននាវាសមុទ្រធំៗចូលចតបានគ្រប់រដូវ
ចំណែកឯកណនីក្រមផ្លូវអាកាសបច្ចុប្បន្ននេះយើងមានអាកាសយានដ្ឋានច្រើនកន្លែងដែរដូចជាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអាកាសយានដ្ឋានអន្តរជាតិសៀមរាបនិងអាកាសយានដ្ឋានអន្តរជាតិក្រុងព្រះសីហនុជាដើមវិស័យកណនីក្រមប្រៀបដូចជាសរសៃឈាមធំដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិព្រោះវាជាមូលដ្ឋានសម្រាប់អភិវឌ្ឍកសិកម្មឧស្សាហកម្មពាណិជ្ជកម្មនិងទេសចរណ៍និងសម្រួលដល់ការរស់នៅការធ្វើដំណើររបស់ប្រជាជនកម្ពុជាយើងផងដែរចាក់ឃើញថាបន្តពីដើរសិក្សាស្វែងយល់ក៏ដូចជាស្វែងរកចម្លើយពីទីកន្លែងសំខាន់សំខាន់ជូនទៅដល់ទស្សនិកជនហើយសម្រាប់នេះខ្ញុំគឺមានអារម្មណ៍ថាជក់ដៃជក់ជើងក៏ដូចជាស្ពឹកប្រពន្ធនៅក្នុងខ្លួនហើយម្យ៉ាងមួយទៀតក៏ដូចជាឃ្លានផងដែរអញ្ចឹងនៅក្នុងវគ្គនេះសូមពេលវេលាអនុញ្ញាតសម្រាប់បន្តិចសិនដល់វគ្គក្រោយនេះខ្ញុំនឹងនាំទស្សនិកជនទៅភ្លក់ជាមួយនឹងមុខម្ហូបអាហារដ៏ឈ្ងុយឆ្ងាញ់ជាបន្តទៀតនៅក្នុងកម្មវិធី